យើងសួរលោកគ្រូអ្នកគ្រូសិស្សហើយសិស្សនិងអ្នកទស្សនាទាំងអស់គ្នាខ្ញុំមកឈ្មោះចំរើនបញ្ញវត្តខ្ញុំមកឈ្មោះអេវរៈខ្ញុំមកឈ្មោះរិទ្ធិឆាតជាសិស្សថ្នាក់12អងនៃវិទ្យាល័យហ៊ុនសែនចង្រែថ្ងៃនេះពួកខ្ញុំមកធ្វើបទបង្ហាញអំពីលំហាត់ប្រូបាបបាទដប2023អញ្ចឹងសូមអ្នកអស់គ្នាទស្សនាដូចតទៅខ្ញុំសួរអ្នកអស់គ្នាអញ្ចឹងយើងចូលមកលំហាត់ប្រូបាប2023បាទដប់គេមានបន្ទាត់សំជួសំប៉ែចំនួន25ដែលក្នុងនោះមានបន្ទាត់3ដែលឆែបចុងចឹងគេឲ្យចាប់យកបន្ទាត់មួយក្នុងចំនួន25ដោយចៃដនមួយហ្នឹងគឺជា R ហើយ25គឺជា N ចឹងមួយគេរកប្របាទនៃព្រឹត្តិការចឹងយើងចូលមកយើងបន្ទាត់មិន A យើងគេឲ្យបន្ទាត់មិនឆែបចង់ចឹងតាមរូបមន្ត PA NA ឬ NS នេះកណៈស្រុកឬកណៈអាចចំនួនកណៈនេះអាច NS ស្មើកណៈបន្សំនេះ25ហើយនឹង1ដែលគេចាប់ដោយចៃដននេះអញ្ចឹងវាស្មើ25ករណីអញ្ចឹងវាចូលរូបមន្តនេះរូបមន្តបន្សំពិសេសអញ្ចឹងវាសេបន្សំ n ហើយនឹង1អញ្ចឹងគេស្មើ n ករណីអញ្ចឹងវាចូលករណីពិសេសបងចំនួនករណីសອບ NA ស្មើបន្សំ22នឹង1អញ្ចឹងវាចូលរូបមន្តនឹងដែរអញ្ចឹងវាបាន22អញ្ចឹងគេបាន PA ស្មើ22លើ25អញ្ចឹងដូចនេះប្របាទនៃព្រឹត្តិការ n PA ស្មើ22លើ25មានសួរអ្នកអស់គ្នាថ្ងៃនេះខ្ញុំមកតលំហាត់បាក់ដប់រោគបា2023ដែលមិត្តភក្តិខ្ញុំមិញបានរកលេខ1ឥឡូវខ្ញុំតទៅលេខ2គេថាលេខ2ហ្នឹងគេថាអ្នកទិញគាត់យកបន្ទាត់ហ្នឹងដែលមិនទៀងទាត់ទេហើយគាត់ចង់បានបន្ទាត់ដាច់ខាតយ៉ាងតិចបន្ទាត់ល្អចំនួន7ហើយគេឲ្យរកចំនួនបន្ទាត់យ៉ាងតិចដែលគាត់ត្រូវទិញអញ្ចឹងយើងតាង N1 យើងតាង N ជាចំនួនបន្ទាត់ដែលគាត់ត្រូវទិញដែល N ហ្នឹងវាត្រូវធំជាង0ចំណុចព្រោះ N ហ្នឹងគឺជាចំនួនបន្ទាត់អញ្ចឹងចំនួនបន្ទាត់វាអាចដកអីព្រោះយើងត្រូវការដកមួយកើតព្រោះហ្នឹងវាត្រូវជាចំនួនដែលយើងត្រូវទិញអញ្ចឹងវាត្រូវវិជំនាញចិនដូចអញ្ចឹងដើម្បីឲ្យទិញបន្ទាត់ល្អយ៉ាងទិញ7យើងត្រូវដាក់លូត្រាតែ N យក N ហ្នឹងយកតែដក3ធំជាង7ក្រោយហ្នឹងខ្ញុំនឹងបកស្រាយថាហេតុអីបានយើងទិញបានប៉ុណ្ណឹងអញ្ចឹងយើងមើលថា N ជាចំនួនបន្ទាត់ដែលគេត្រូវទិញអញ្ចឹងហ្នឹងវាជា N ដែលយើងត្រូវតាមយក N ហ្នឹងគឺជាចំនួនអបបរមាព្រោះយ៉ាងតិចពាក្យយ៉ាងតិចគឺជាអបបរមាអញ្ចឹង N ហ្នឹងគឺជាអបបរមានៃចំនួនសរុបដែលយើងត្រូវទិញបន្ទាត់ហ្នឹងថាបើយើងទិញបានប៉ុណ្ណឹងទៅយើងត្រូវថាយើងមានថាត្រូវបានយ៉ាងតិចប៉ុណ្ណឹងហើយអញ្ចឹងមានន័យថាយើងអាចយកលើសហ្នឹងបានទៀតឧទាហរណ៍បើខ្ញុំថាយកយើងតាង N ហ្នឹងស្មើនឹង10ឬក៏ N ហ្នឹងគឺទៅ11អញ្ចឹងទៅអញ្ចឹងគេថាយ៉ាងតិច10ទៅ11អញ្ចឹងមិនថាគេថាយើងលើសយើងយកលើស10 11ហ្នឹងទៀតយើងអាចលើស12 13 14ក៏បានដែរអញ្ចឹងវាថាយ៉ាងតិចហ្នឹងគឺបរមាអញ្ចឹង N ហ្នឹងនៅក្រោមបំផុតតែគេថារកចំនួន Nដែលយ៉ាងតិចបំផុតហ្នឹងដែលគាត់ត្រូវទិញអញ្ចឹង N ហ្នឹងយើងត្រូវយកនៅក្រុមបំផុតហើយបើយើងចង់បានច្រើនជាងហ្នឹងយើងត្រូវយកលើសបើគេដាក់យ៉ាងច្រើនគឺបានថាអតិបរមាបើយើងដាក់យ៉ាងតិចគឺអបបរមាថា N ហ្នឹងវានៅក្រុមហីបើគេចង់បានច្រើនជាងហ្នឹងទេគឺយកលើសហ្នឹងទៀតអញ្ចឹងយើងយក N ហ្នឹងយក N ចំនួនសរុបហ្នឹងយកតែដកជាមួយនឹង3ដែលគេបន្ទាត់ដែលជា3ហ្នឹងគឺជាបន្ទាត់ដែលឆែបចុងអញ្ចឹងបើយើងយក N ដក3អន្តរ3ហ្នឹងគឺយើងត្រូវតែយកបន្ទាត់ដែលយើងអិនហ្នឹងហើយយើងត្រូវទិញហ្នឹងយកតែដក3ហើយគេដាក់វាទៅធំជាង7 7ហ្នឹងគឺជាបន្ទាត់ដែលថាបន្ទាត់ហ្នឹងគឺបន្ទាត់យ៉ាងតិចបន្ទាត់ល្អ7អញ្ចឹងយើងយកត្រូវយកអិនដែលយើងត្រូវទិញហ្នឹងយកតែដកនឹង3ដកនឹង3ហើយយើងឃើញធ្វើម៉េចឲ្យឃើញនឹងធំជាង7ដែលបន្ទាត់7ហ្នឹងគឺជាបន្ទាត់ល្អនេះបន្ទាត់ល្អហើយ3ហ្នឹងគឺជាបន្ទាត់ដែលឆែបចុងអញ្ចឹងគេចង់មកបន្ទាត់ល្អយើងត្រូវយកអាបន្ទាត់ដែលយើងចង់ទិញហ្នឹងយកចំនួនយ៉ាងតិចដែលយើងតាំងហ្នឹងយកដក13ហើយធំជាង7អញ្ចឹងយើងឃើញថាយើងយកដក3ហ្នឹងយកជាវិសម័យកាយកដក3ហ្នឹងបោះដក3បោះមកណែបានបូកទៅពេលបាន7បូក3បាន10អញ្ចឹងយើងត្រូវយក N ហ្នឹងធំជាងឬស្មើ10អញ្ចឹងបែរថាបើយើងយក N ហ្នឹងយកធំជាង10អញ្ចឹងបែរថាហ្នឹងវាយ៉ាងតិច10ហ្នឹងហើយគេថាយ៉ាងតិច10ហ្នឹងហើយគឺយើងបែរថាយើងយកលើ10ហ្នឹងក៏បានឬក៏យើងយកលើ10ហ្នឹងក៏បាន11 12 13តែអានេះគេថាយ៉ាងតិចវាថាអបបរមាចឹងមកថាយើងយក n ធំជាងឬស្មើ10ចឹងយើងអាចយកក្រុម10នឹងបានទេតែយើងអាចយកត្រឹមស្មើ10បានបើយើងយក10អាហ្នឹងបើយើងយកដក3ទៅវាឃើញ7នឹងដែរ7ដែលគេត្រូវទិញនឹងដែរចឹងវាបាន n ហ្នឹងវាធំជាង10យើងត្រូវយកយើងត្រូវទៅតែទិញ10នឹងព្រោះវាយ៉ាងតិចដែលគេត្រូវទិញបើយើងយកយ៉ាងចឹងឥឡូវយើងរកឃើញចំនួនដែលយើងត្រូវទិញដែលបន្ទាត់យ៉ាងតិចហ្នឹងដែលគាត់ត្រូវទិញហ្នឹងគឺយើងត្រូវយកតែ N ហ្នឹងធំជាង7អញ្ចឹងយើងត្រូវតែទិញឲ្យបានលើសពី7ហ្នឹងអញ្ចឹងអាហ្នឹងបើយ៉ាងតិចបំផុតគឺត្រឹម10ហ្នឹងឯងយ៉ាងតិចបំផុតអញ្ចឹងមកថាបើយើងអាចទិញបើយើងយកយ៉ាងតិចគឺ10បើយើងចង់បានច្រើនយ៉ាងហ្នឹងទៀតយើងយកលើ10ទៀតបាន11 12 13ហ្នឹងទៅអញ្ចឹងឥឡូវដូចនេះដើម្បីឲ្យអ្នកទិញបានបន្ទាត់ល្អចំនួន7
គាត់ត្រូវទិញបន្ទាត់ល្អនេះយ៉ាងយ៉ាង10យើងអញ្ចឹងយើងធ្វើឲ្យហើយកុំភ្លេចដាក់ដូចនេះគេផងដើម្បីបានបន្ទុកបើយើងអត់សេដូចនេះគេទេគ្រូនឹងដកបន្ទុកតាមនឹងដែរសូមអរគុណអ្នកនាងសួរអ្នកនាងខ្ញុំមកបន្តចំណុចបន្ទាប់ពីមិត្តភ័ក្ដិខ្ញុំចុចទី3រើប្របាំនៃព្រឹត្តិការណ៍ B ដោយគេចាប់យើងបន្ទាត់2ម្ដងដោយចៃដន្យអញ្ចឹងប្របាព្រឹត្តិការណ៍ B យើងគេថាបន្ទាត់ទាំង2ចាប់បានមិនឆែតចុងអញ្ចឹងតាមរូបមន្តព្រឹត្តិការណ៍ B យើង PB យើងស្មើនឹង NB ចំនួនករណីស្របនៅចៃនឹង NS ចំនួនករណីអាចដោយបន្ទាត់មិនឆែបចុងមានចំនួន22ដោយ20ចំនួន22នេះយើងបានមកពីបន្ទាត់សរុបចំនួន25ដកជាមួយនឹងបន្ទាត់ឆែបចុងចំនួន3អញ្ចឹងយើងបាន22តបមកយើងបានចំនួនករណីស្របយើង NB យើងស្មើនឹង C 22ចាប់2ដែលវាចូលក្នុងរៀង C and R ហើយតបមកយើងចូលរូបកន្លែងនេះយើងចូលរូបមុននោះ C and R យើងស្មើនឹង N fact លើn.r fact r fact អញ្ចឹងយើងបាន22 fact នៅលើ22.2 fact គូនឹង2 fact អញ្ចឹងបន្តមកយើងដកឡៃនេះឃើញ20 fact អញ្ចឹងយើងខាងលើយើងយក22គូនឹង21គូនឹង20ដើម្បីឲ្យវាសម្រួលគ្នាទៅវាស្រួលហើយយើងបានឡៃនេះ2 fact នេះយើងបាន2គូនឹង1អញ្ចឹងបន្តមកយើងបាន nb យើងស្មើនឹង11គូនឹង21ស្មើនឹង231ករណីហើយ NS ចំនួនករណីអាចយើងស្មើនឹង C 25ចាស់នឹង2អញ្ចឹងយើងបានចូលរូបមន្ត N fact នៅលើ N. R fact R fact ដែរអញ្ចឹងយើងបាន25 fact នៅលើ 25.2 fact គូនឹង2 fact យើងបាន25គូនឹង24គូនឹង23ដោយសារតែកន្លែងនេះ 25.2 មក 23អញ្ចឹងយើងពលិតវាឲ្យបានដល់23ដើម្បីអាចសម្រួលគ្នាបានហើយឡើង2 fact នេះយើងពលិតមកបាន2គុណនឹង1អញ្ចឹងយើងបានស្មើនឹង25គុណនឹង12ស្មើនឹង300អញ្ចឹងដូចនេះប្របាំនៃព្រឹត្តិការណ៍ B យើងជំនួសករណីស្របនៅលើករណីអាចមកយើងបានករណីស្របយើង231ករណីនេះចៃនឹងករណីអាច300ករណីហ្នឹងបានយើងត្រូវសម្រួលនឹង3ទៅយើងបាន77នៅលើ100សូមអរគុណដូចនេះការបោះសាយរបស់លំហាត់របស់យើងត្រូវបានបញ្ចប់សូមអរគុណនិងសូមជម្រាបលា